ពីរាជធានីភ្នំពេញក្មេងស្ទាវស្ទាវពីក្រមបានដេញកាប់គ្នាយ៉ាងប្រសើរបង្កការភ្ញាក់ផ្អើលដល់ប្រជាពលរដ្ឋនិងសមាជិកកិច្ចកាលពីវេលាម៉ោង 12 ថ្ងៃត្រង់ថ្ងៃទី 30ខែកក្កដាឆ្នាំ2009នៅចំណុចខាងមុខយានដ្ឋានលៀងរថយន្តយីហោឆៃហាងស្ថិតនៅបណ្តោយផ្លូវ 138ក្នុងសង្កាត់អូឡាំពិកខណ្ឌចំការមនប្រពោះពីជនរងគ្រោះឈ្មោះចន្ទឡាភីប្រុសអាយុ15ឆ្នាំស្នើនៅសង្កាត់ច្បារអំពើទី2ខណ្ឌច្បារអំពើមករបរលូកាហ្វេបានប្រាប់សមាជិកឲ្យដឹងថានៅវេលាម៉ោង កើតហេតុរុគីបានជិះម៉ូតូមួយគ្រឿងម៉ាក Today ពាក់ផ្លាលេខភ្នំពេញ1CG038 ជិះដូចគ្នាពីអ្នកតាមបណ្តោយផ្លូវលេខ143ពីជើងទៅត្បូងក្នុងបំណងទៅផ្ទះអាច្បារអំពើលោកមកដល់ចំណុចផ្លូវកែងលេខ238ស្រាប់តែមានក្រុមស្ទាវមួយក្រុមផ្សេងទៀតបានជិះម៉ូតូ4គ្រឿងមានគ្នាប្រហែលជា7នាក់បានកាន់ដាវនិងកាំបិតតាំងតោគ្រប់គ្នាបានដេញកាប់ពួកគេដែលមានគ្នាពីរនាក់បណ្ដាលឲ្យត្រូវរងរបួសមួយកាំបិតចំពីក្រោយឈាមហូរចូលខ្លួន ចំណែកមិត្តភក្តិម្នាក់ទៀតបន្ទាប់ពីពួកគេដេញកាប់ក៏រត់យករួចខ្លួនរីឯប៉ពួកជនសង្ស័យបានជិះម៉ូតូគេចខ្លួនបាត់អរពេលសមត្ថកិច្ចទៅដល់កន្លែងកើតហេតុបានហៅជនរងគ្រោះមកដាក់ពាក្យបណ្ដឹងហើយចាក់សួរដើម្បីស្រាវជ្រាវរកមុខជនសង្ស័យមួយក្រុមទៀតយកមកផ្ដន់ទាទោសតាមច្បាប់ពីខ្ញុំមឿនអឿន